ត់ល្អអត់ខ្ចោះអីវ៉ាជីវិតទាន់សម័យអូធម្មជាតិមួយកន្លែងនៅស្រុកភ្នំព្រឹកខេត្តបាត់ដំបងត្រូវអ្នកមានអំណាចចាក់ដីលុបរំលោភយកអូធម្មជាតិមួយកន្លែងដែលគេស្គាល់ថាអូតាសុកស្ថិតនៅក្នុងភូមិអូតាសុកឃុំពេជ្រចិន្តាស្រុកភ្នំព្រឹកកំពុងរងការបំពានដោយអ្នកមានអំណាចដែលចាក់ដីលុបប្រងយកធ្វើជាកម្មសិទ្ធិចំណែកអាជ្ញាធរពាក់ព័ន្ធបានត្រឹមតែឈរមើលបើតាមប្រភពពីប្រជាពលរដ្ឋបានលើកឡើងថាអូធម្មជាតិមួយនេះមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋរាប់រយគ្រួសារប្រើប្រាស់និងស្រោចស្រពផលដំណាំប៉ុន្តែពេលនេះអូធម្មជាតិតាសុកកំពុងតែត្រូវបានអ្នកមានលុយធ្វើសកម្មភាពដឹកដីលុបយកធ្វើជាកម្មសិទ្ធិនិងបាត់មុខទឹកទៀតផងចំពោះករណីនេះលោកឈិនសុផិនមេភូមិអូតាសុកបានរដឹងថាកន្លងមកធ្លាប់មានប្រជាពលរដ្ឋរាយការណ៍ប្រាប់លោក 3-4 ដងដែរហើយពេលលោកចុះទៅមើលគេបានបញ្ឈប់សកម្មភាពចាក់ដីនោះលោកថាយ៉ាងណាក្ដីលោកជាមន្ត្រីតូចតាចលោកមិនហ៊ានចង់ទៅក្បែរគេទេតែលោកធ្លាប់បានជួយដំណឹងនេះទៅកាន់លោកមេឃុំផងដែរនៅព្រឹកមិញនេះ ANN មិនទាន់អាចតាក់ទងសុំការបំភ្លឺពីលោកណុបសាទមេឃុំពេជ្រចិន្តាបានទេដែលសារតែទ្រុស័ព្ទមិនអាចតាក់ទងបានតែយ៉ាងណាក៏ដោយលោកសួនគឿនអភិបាលស្រុកភ្នំព្រឹកបានមានប្រសាសន៍ថារឿងហ្នឹងលោកមិនដែលបានដឹងទេព្រោះខាងភូមិនិងឃុំមិនបានរៀបការមកថ្នាក់លើពេលនេះចាំលោកចាត់ឲ្យខាងភូមិឃុំចុះទៅពិនិត្យមើល